ดไอ้บ้านเจือซะบอกปอองเปรียเชื่อมจ้าปากสมได้ไอ้เกยโยลเนื้อเอาไว้แต่เนี่ยต่อไปเซียดอัดโยลสตาร์ลื้อปนแต่หัดโดยเชื่ออัดลื้อเมื่อตะเคินปนแต่หัดโดยเชื่ออัดเคินปนแต่สำหรับซะบอกปอองเวงเชื่อมนุษย์ได้ปีเซ่เชื่อกรมมนุษย์ได้ปอองปากสมได้อัดกบบังปองปากสมได้กุนลื้อថ្ងៃនេះខ្ញុំសូមអានអត្ថបទព្រះគម្ពីរចេញពីសភុម៉ាថាយជំពូកទី13ចំណងជើងមេរៀនរបស់ខ្ញុំគឺអ្នកដែលស្ដាប់ឮហើយយល់សូមគោះគ្នាទៅវិញមកថាអ្នកដែលស្ដាប់ឮហើយយល់តើបើមិនអញ្ចឹងទេអត់យល់ទេសូមប្រាប់ម្នាក់ទៀតតើមិនអញ្ចឹងអត់យល់ទេបាទហើយបើថាអ្នកយល់ហើយគឺថាយល់ហើយ Hallelujah លោកអ្នកបងប្អូនបានឮប្រាថ្នានេះច្រើនដងខ្ញុំហ៊ានតានាគ្រាន់តែខ្ញុំចេញទៅប៉ាអានប្រាថ្នានឹងមកគឺលោកអ្នកបងប្អូនហ៎ឮហើយហើយលោកអ្នកបងប្អូនក៏យល់ហើយដែរខ្ញុំជឿជាក់ថាលោកអ្នកបងប្អូនបានយល់ប៉ុន្តែយល់មកមុំនៅថ្ងៃនេះខ្ញុំចង់ឲ្យលោកអ្នកបងប្អូនមើលមកមុំទៀតមើលមកជ្រុងទៀតដូច្នេះសូមត្រៀមជាមួយគ្នាម៉ាថាយជំពូកទី13ខ្ញុំអានពីខទី1ទៅខ្ញុំអានចោះចោះទៅពីខទី1ដល់ខទី13អខទី23តែខ្ញុំនឹងអានចោះនៅគ្រានោះព្រះយេស៊ូវបានចេញពីផ្ទះយាងទៅគង់នៅមាត់សមុទ្រមានមហាជនច្រើនកុះកចោមរោមព្រះអង្គព្រះអង្គក៏យាងចុះគង់ក្នុងទូកមួយរីឯបណ្ដាជនឈរនៅមាត់ច្រាំងព្រះអង្គមានព្រះបន្ទូលទៅគេយ៉ាងច្រើនដោយប្រើប្រាថ្នាដូចតទៅព្រះអង្គបានបង្រៀនបណ្ដាជនវងមនុស្សអ្នកផងទាំងឡាយអ្នកដែលមកតាមស្ដាប់ព្រះអង្គព្រះអង្គបង្រៀនអ្នកដែលតាមស្ដាប់ព្រះអង្គដែលចង់ចេះចង់យល់ព្រះអង្គបានបង្រៀនទៅវងបណ្ដាជនអ្នកដែលគ្រាន់តែចង់ឃើញការអស្ចារ្យចង់ឮព្រះអង្គក៏បានបង្រៀនទៅវងបណ្ដាជនអ្នកដែលចូលក្នុងបណ្ដាជនមកស៊ើបការដើម្បីចាប់ព្រះអង្គព្រះអង្គបង្រៀនទាំងអស់នឹងក្នុងព្រះគម្ពីរឲ្យឈ្មោះថាបណ្ដាជនវងបណ្ដាជនមនុស្សដែលគ្រាន់តែចង់ស្ដាប់ព្រះអង្គនៅក្នុងគោលបំណងផ្សេងផ្សេងពីគ្នាតាមបំណងចិត្តរបស់គេផ្សេងផ្សេងដូច្នេះព្រះអង្គបានបរៀនពួកគេប៉ុន្តែព្រះអង្គបរៀនពួកគេជាប្រស្នាហើយបន្ទាប់មកខគម្ពីរបានប្រាប់ថាចេះមានបរិះម្នាក់ចេញទៅសាក់ព្រោះក្របពូចពេលគាត់សាក់ព្រោះក្របពូចក្របពូចខ្លះធ្លាក់ទៅលើផ្លូវហើយសัตว์មកចឹកស៊ីអស់ទៅមានក្របពូចខ្លះទៀតធ្លាក់ទៅលើដីកន្លែងមានថ្មពុំសូវមានដីជីពុំសូវមានជីសំទោសពុំសូវមានដីក្របពូចនោះដោះឡើងភ្លាមព្រោះដីមិនជ្រៅលួសដល់ថ្ងៃក្តៅឡើងពន្លកទាំងនោះក៏ក្រៀមស្វិតអស់ទៅវិញព្រោះឫសចាក់មិនជ្រៅរីឯក្របពូចខ្លះធ្លាក់ទៅលើដីមានបន្លាបន្លាក៏ដោះឡើងរូបរិទ្ធស្រូវមិនឲ្យដោះឡើយក្របពូជខ្លះទៀតធ្លាក់ទៅលើដីមានជីជាតិល្អមួយក្របឲ្យផលជា100ក្របមួយទៀតឲ្យ60មួយទៀតឲ្យ30លោកអ្នកបងប្អូនបានឮបានសិក្សាច្រើនអំពីប្រាថ្នាមួយនេះអំពីប្រភេទដីមួយនេះប៉ុន្តែខ្ញុំចង់ឲ្យលោកអ្នកបងប្អូនមើលមុំដែលព្រះអង្គមានប្រាប់ទូលថាចេះព្រះអង្គបង្រៀនមនុស្សព្រះអង្គបង្រៀនបណ្ដាជនអំពីព្រះរាជរបស់ព្រះជាម្ចាស់ព្រះអង្គបង្រៀនប្រជាជនអំពីរបៀបឬក៏រចនាសម្ព័ន្ធឬមួយក៏លក្ខណៈសម្បត្តិឬមួយក៏វិធីផ្សេងៗដែលនៅក្នុងព្រះរាជរបស់ព្រះអង្គដំណើរការខុសពីរបៀបរបស់មនុស្សដំណើរការខុសពីរបៀបដែលអ្នកដែលគ្រាន់តែមកចង់ស្ដាប់ព្រះអង្គដំណើរការនៅក្នុងជីវិតរបស់ពួកគេផ្ទាល់អស់អ្នកដែលបានឮពាក្យនេះហើយសូមយកទៅពិចារណាចោះព្រះអង្គអត់បកស្រាយព្រះអង្គបរៀនគេហើយព្រះអង្គអត់បកស្រាយព្រះអង្គថាបរៀនប៉ុណ្ណឹងហើយព្រះអង្គថាអ្នកណាមានតិចអ្នកណាដែលស្ដាប់ឮយកទៅពិចារណាចោះយកទៅគិតមើលខ្លួនឯងចោះពេលខ្លះលោកអ្នកបងប្អូនខ្ញុំអត់ដឹងលោកអ្នកបងប្អូនមិនបែបណាខ្ញុំឆ្ងល់ដែរកែព្រះអង្គបរៀនគេដើម្បីឲ្យគេយល់ហេឃើញមានកន្លែងខ្លះព្រះអង្គបកស្រាយកន្លែងខ្លះទៀតព្រះអង្គអត់បកស្រាយពួកសិស្សក៏ឆ្ងល់ដូចគ្នាដែរពេលនោះពួកសិស្សនាំគ្នាចូលមកជិតព្រះអង្គ
ទូសួរថាហេតុដូចម្តេចបានជាព្រះគ្រូមានព្រះបន្ទូលទៅកាន់បណ្ដាជនដោយប្រើប្រស្នាដូច្នេះព្រះអង្គប្រើជាប្រស្នាដោយន័យធៀបព្រះអង្គអត់បានមានព្រះបន្ទូលចំចំព្រះអង្គមានព្រះបន្ទូលពីលក្ខណៈឬក៏ប្រើប្រាស់អ្វីមួយយ៉ាងឬរូបភាពអ្វីមួយយ៉ាងដែលសង្គមគេអាចស្គាល់ហើយគេអាចយល់ប៉ុន្តែព្រះអង្គអត់បកស្រាយអត្ថន័យឲ្យពេញខ្ញុំចង់ឲ្យលោកអ្នកបងប្អូនស្ដាប់ពាក្យនេះព្រះអង្គតបទៅគេវិញថាមកពីព្រះជាម្ចាស់បានប្រោះប្រទានឲ្យអ្នករាល់គ្នាយល់គម្រោងការដ៏លក្ខកំបាំងរបស់ព្រះរាជនៃស្ថានបរមសុខរីឯអ្នកដទៃវិញព្រះអង្គមិនបានប្រទានឲ្យយល់ឡើយអ្នកណាដែលមានហើយព្រះជាម្ចាស់នឹងប្រទានឲ្យថែមទៀតដើម្បីឲ្យគេនោះបានបរិបូរីឯអ្នកដែលគ្មានព្រះអង្គនឹងដកហូតយកអ្វីៗដែលអ្នកនោះមានផងហេតុនេះហើយបានជាខ្ញុំនិយាយទៅគេថាដោយប្រើសំទោសហេតុនេះហើយបានជាខ្ញុំនិយាយទៅគេដោយប្រើប្រស្នាគឺទោះបីជាគេមើលក៏ពុំឃើញទោះបីគេស្ដាប់ក៏ពុំឮហើយក៏ពុំយល់ដែរខ្ញុំអានអត្ថបទកូពីនេះខ្ញុំអានច្រើនលើកច្រើនដងអានហើយខ្ញុំឆ្ងល់លើដើមហើយខ្ញុំអត់យល់លើដើមពីមុនខ្ញុំឆ្ងល់ថាម៉េចបានព្រះអង្គបរៀនគេដើម្បីឲ្យគេឮតែគេអត់យល់ឲ្យគេមើលឃើញឲ្យគេមើលតែគេពុំឃើញព្រះអង្គថាទោះបីជាគេស្ដាប់ក៏ពុំឮឮនៅអ្វីដែលព្រះអង្គនិយាយប៉ុន្តែហាក់ដូចជាអត់បានឮហើយព្រះអង្គថាព្រះបិតាអត់បើកសម្ដែងឲ្យគេឮទេឲ្យយល់ទេប៉ុន្តែសម្រាប់អ្នករាល់គ្នាឲ្យយល់ព្រោះព្រះបិតាគាត់ប្រហាតីឲ្យអ្នករាល់គ្នាបានយល់មើលមួយផ្លែតស្ដាប់មួយផ្លែតហាក់ដូចជាព្រះអង្គដូចស្រឡាញ់អ្នកនេះជាងអត់ស្រឡាញ់អ្នកនេះជាងព្រះអង្គខ្វល់ខ្វាយក្រុមនេះពិសេសជាងក្រុមនេះមិនពិសេសជាងព្រះអង្គរៀងលំអៀងមើលទៅប៉ុន្តែលោកអ្នកបងប្អូនប្រសិនបើលោកអ្នកបងប្អូនមើលឲ្យច្បាស់លោកអ្នកមើលឲ្យច្បាស់ពីស្ថានភាពលោកអ្នកបងប្អូននឹងឃើញថាហេតុអីបានជាព្រះអង្គឲ្យមកក្រុមយល់ហើយមកក្រុមទៀតអត់យល់សូមស្ដាប់ម្ដងទៀតព្រះអង្គតបទៅគេវិញថាមកពីព្រះជាម្ចាស់បានប្រោះប្រទានឲ្យអ្នករាល់គ្នាយល់ពីគម្រោងការដ៏លក្ខកំបាំងនៃព្រះរាជរីឯអ្នកដទៃវិញព្រះអង្គមិនប្រោះប្រទានឲ្យទេព្រះអង្គប្រាប់ថាអ្នករាល់គ្នាអ្នកណាអ្នករាល់គ្នាសិស្សរបស់ព្រះអង្គហេតុអីបានជាសិស្សរបស់ព្រះអង្គមានលក្ខណៈខុសពីអ្នកដទៃហេតុអីបានជាក្រុមសិស្សរបស់ព្រះអង្គខុសពីវងបណ្ដាជនហេតុអីបានជាក្រុមសិស្សរបស់ព្រះអង្គជាក្រុមមនុស្សដែលព្រះអង្គចង់បើកសម្ដែងឲ្យយល់ពីគម្រោងការដ៏លក្ខកំបាំងរបស់ព្រះជាម្ចាស់ហេតុអីបានជាសិស្សរបស់ព្រះអង្គព្រះជាម្ចាស់បើកសម្ដែងឲ្យគេយល់នៅអ្វីដែលអ្នកដទៃផ្សេងទៀតអត់យល់ស្ដាប់ឮប៉ុន្តែហាក់ដូចជាអត់ឮមើលទៅឃើញប៉ុន្តែហាក់ដូចជាអត់ឃើញប៉ុន្តែសម្រាប់សិស្សរបស់ព្រះអង្គវិញជាមនុស្សដែលពិសេសជាក្រុមមនុស្សដែលព្រះអង្គបើកសម្ដែងអាចកំបាំងព្រះអង្គបើកសម្ដែងគន្លឹះព្រះអង្គបានបើកសម្ដែងអំពីអ្វីមួយយ៉ាងដែលអ្នកដទៃទៀតអាចយល់បានហើយព្រះអង្គឲ្យសិស្សរបស់ព្រះអង្គអាចយល់បានលោកអ្នកបងប្អូននឹងព្រះអង្គបានបញ្ជាសិស្សរបស់ព្រះអង្គឲ្យធ្វើម៉េចថ្ងៃដែលព្រះអង្គបានយាងឡើងទៅឋានរំសុខព្រះអង្គបញ្ជាសិស្សរបស់ព្រះអង្គឲ្យចេញទៅប្រកាសសិស្សនាំមនុស្សគ្រប់ជាតិសាសន៍ទាំងអស់ឲ្យធ្វើជាសិស្សអូខេសូមស្ដាប់ខ្ញុំឲ្យតាន់បើព្រះអង្គក៏ប្រហារតីឲ្យសិស្សរបស់ព្រះអង្គចេញទៅបង្កើតសិស្សរបស់ព្រះអង្គថែមទៀតមានន័យថាម៉េចមានន័យថាព្រះជាម្ចាស់ព្រះអង្គក៏ប្រហារតីបើកសម្ដែងការអាចកំបាំងទៅដល់សិស្សសូមស្ដាប់ឲ្យតាន់ដែលសិស្សរបស់ព្រះអង្គនាំគេឲ្យស្គាល់ព្រះអង្គសិស្សរបស់ព្រះអង្គដែលនំព្រះពីបានចែកណាសម្រាប់អ្នករាល់គ្នាវិញព្រះជាម្ចាស់គាត់ប្រហាតីបើកសម្ដែងហេតុអីបានជាគេពួកគេខុសជាមួយនឹងវងមនុស្សលោកអ្នកបងប្អូនសិស្សរបស់ព្រះអង្គខុសមួយវងមនុស្សព្រោះសិស្សរបស់ព្រះអង្គបានដើរចេញបានលះបង់ខ្ញុំចោលលោកអ្នកបងប្អូនពិចារណាតិចមើលវងបណ្ដាជនគេតាមព្រះអង្គកម្រិតណាព្រះអង្គមានព្រះបន្ទូលប្រាប់គេឲ្យធ្វើអីគេធ្វើតាមព្រះអង្គកម្រិតណាគ
គេបានលះបង់ស្អីគេខ្លះក្នុងការមកដើរតាមព្រះអង្គហ្នឹងសុំទោសនិយាយត្រង់អ្នកខ្លះមកផ្នត់គំនិតអាក្រក់ទេមកស្ដាប់ព្រះអង្គបរៀនដើម្បីរកកលឹះចោតព្រះអង្គរកកន្លែងចាប់ព្រះអង្គទេអ្នកខ្លះទៀតមកស្ដាប់ព្រះអង្គបរៀនពីព្រោះចង់បានផលចង់បានការអស្ចារ្យចង់បានអ្វីមួយយ៉ាងពីព្រះអង្គប៉ុន្តែសម្រាប់សិស្សរបស់ព្រះអង្គវិញក្នុងព្រះពីចៃថាពេលដែលព្រះអង្គប្រាប់គេថាឲ្យមកតាមខ្ញុំគេបោះបង់ការងារគេលះបង់ការងារគេលះបង់ពេលវេលារបស់ពួកគេគេធ្វើនៅអ្វីដែលវងមនុស្សដែលបណ្ដាជនជាទូទៅអត់បានធ្វើខ្ញុំសួរមួយប្រសិនបើលោកអ្នកបងប្អូនជាព្រះជាម្ចាស់វិញគ្រាន់តែទាហោណាតើលោកអ្នកបងប្អូនចង់ឲ្យសិស្សលោកអ្នកបងប្អូនយល់ឬមួយគ្រាន់តែចង់ឲ្យពួកគេនៅនឹងហើយអ្នកដែលដើរតាមលោកអ្នកបងប្អូនអ្នកដែលខំលះបង់អ្នកដែលខំប្រណបត្តិតាមពាក្យបង្រៀនរបស់លោកអ្នកបងប្អូនគ្រាន់តែដូចគេដូចឯងដែរក្នុងក្រៅអត់ទេខ្ញុំជឿជាក់ថាលោកអ្នកបងប្អូនក៏នឹងឲ្យសិស្សរបស់លោកអ្នកបងប្អូនមានលក្ខណៈពិសេសដែរព្រះអង្គបានឲ្យសិស្សរបស់ព្រះអង្គមានលក្ខណៈពិសេសពីព្រោះសិស្សរបស់ព្រះអង្គគឺជាមនុស្សដែលលះបង់គឺជាមនុស្សដែលឈានគឺជាមនុស្សដែលបានបដិញ្ញាចិត្តដើម្បីជ្រើសរើសធ្វើតាមព្រះអង្គនៅអ្វីដែលព្រះអង្គបរិញ្ញាខ្ញុំជឿជាក់ថាព្រះអង្គក៏ប្រហាទ័យប៉ះពាល់លោកអ្នកបងប្អូនខ្ញុំជឿជាក់ថាព្រះអង្គក៏ប្រហាទ័យបើកសម្ដែងដល់លោកអ្នកបងប្អូនថែមទៀតខ្ញុំជឿជាក់ថានៅពេលដែលលោកអ្នកបងប្អូនមកទីនេះជួបជុំគ្នាព្រះអង្គក៏ប្រហាទ័យធ្វើការអីមួយយ៉ាងលើសពីអ្នកនៅខាងក្រៅខ្ញុំជឿលោកអ្នកបងប្អូនដឹងហេតុអីបានខ្ញុំជឿអត់លោកអ្នកបងប្អូនឈានជើងចេញពីផ្ទះលោកអ្នកបងប្អូនលះបង់អ្វីមួយយ៉ាងដែលលោកអ្នកបងប្អូនត្រូវធ្វើល្ងាចនេះដើម្បីមកទីនេះលោកអ្នកបងប្អូនចំណាយពេលវេលាអ្នកខ្លះត្រូវទៅកន្លែងផ្សេងប៉ុន្តែផ្ដាច់ញាចិត្តថាអត់ទេថ្ងៃនេះខ្ញុំចូលរួមនៅក្នុងការជួបជុំគ្នាស្របតាមព្រះបន្ទូលព្រះអង្គខ្ញុំជឿជាក់ថាថ្ងៃនេះពេលដែលខ្ញុំមកក្រុមជំនុំខ្ញុំទទួលអ្វីមួយយ៉ាងពីព្រះអង្គខ្ញុំជឿជាក់ថានៅពេលដែលខ្ញុំបានជួបជុំគ្នាខ្ញុំមិនបោះបង់ការជួបជុំគ្នាក្នុងកាពីចែងថាពួកសិស្សបានជួបជុំគ្នាឲ្យសិក្សាព្រះបន្ទូលរបស់ព្រះអង្គពីក្រុមសាវកហើយខ្ញុំជឿជាក់ថាពេលដែលលោកអ្នកបងប្អូនស្ដាប់ឮព្រះបន្ទូលដែលលោកអ្នកបងប្អូនលះបង់មិនទៅកន្លែងផ្សេងសុខចិត្តមកកន្លែងនេះខ្ញុំជឿជាក់ថាព្រះអង្គបើកសម្ដែងអីយ៉ាងក្នុងជីវិតលោកអ្នកបងប្អូនខណៈពេលដែលអ្នកនៅខាងក្រៅព្រះអង្គនឹងមិនបើកសម្ដែងប្រហែលជាគេអាចឮខ្ញុំនិយាយតាមឡាយខ្លះខ្លះមិនពេញទេប៉ុន្តែពួកគេអត់មានបទពិសោធន៍ដូចលោកអ្នកបងប្អូនដែលនៅក្នុងបន្ទប់នេះមានបទពិសោធន៍ខ្ញុំជឿអស់ពីជំរៅដួងចិត្តរបស់ខ្ញុំចឹងបានជាខ្ញុំផ្ទាល់ខ្ញុំឲ្យតម្លៃទៅលើការជួបជុំគ្នាពីព្រោះខ្ញុំដឹងថាអ្នកដែលលះបង់អ្នកដែលហ៊ានជ្រើសរើសធ្វើតាមព្រះអង្គហើយខ្ញុំនិយាយមិនមែនគ្រាន់តែមកព្រះវិហារមិនមែនតែមកក្រុមជំនុំថ្ងៃអាទិត្យប៉ុណ្ណឹងហើយយើងហៅថាលះបង់ទេពេលខ្ញុំសំដៅលើជីវិតរបស់យើងផ្ទាល់ពួកសិស្សរបស់ព្រះអង្គផ្ទាល់ដែលព្រះអង្គមានព្រះបន្ទូលថាអ្នករាល់គ្នាព្រះជាម្ចាស់បើកសម្ដែងខុសពីពួកគេនៅខាងក្រៅពីព្រោះអ្នករាល់គ្នាជាសិស្សរបស់ព្រះអង្គមនុស្សដែលដើរតាមព្រះអង្គមនុស្សដែលបដិញ្ញាចិត្តធ្វើអ្វីដែលព្រះអង្គប្រាប់ឲ្យគេធ្វើមនុស្សដែលស៊ូដើរតាមព្រះអង្គទោះបីជាគេគម្រាមទោះបីជាគេកំពុងតែជេរស្ដីទោះបីជាសង្គមគេកំពុងតែមាក់ងាយគេកំពុងផ្លែផ្កាប៉ុន្តែសិស្សរបស់ព្រះអង្គនៅតែដើរតាមព្រះអង្គដូច្នេះសម្រាប់អ្នកដែលបានបដិញ្ញាចិត្តនៅក្នុងការដើរតាមព្រះអង្គខ្ញុំជឿជាក់ថាជាមនុស្សដែលព្រះជាម្ចាស់គប់ប្រហារតីបើកសម្ដែងឲ្យយល់អាមែនពីអត្តន័យនៃព្រះបន្ទូលរបស់ព្រះអង្គខ្ញុំនិយាយម្យ៉ាងទៀតថាអត្តន័យនៃព្រះរាជរបស់ព្រះជាម្ចាស់អញ្ចឹងបានជាមានគ្រឹះបោសស័តអាចមានគ្រឹះបោសស័ត2នាក់មិត្តភក្តិចិត្តស្និទ្ធនឹងគ្នារាប់អានគ្នាម្នាក់ដើរតាមព្រះអង្គហាក់ដូចជាទទួលការបើកសម្ដែងអីមួយយ៉ាងម្នាក់ទៀតជឿព្រះអង្គដែរប៉ុន្តែជីវិតរបស់គាត់អត់ដែរឃើញអ្វីសោះឬក៏អត់សូវយល់អីបានជ្រៅសោះលោកអ្នកបងប្អូនពីព្រោះមានកិច្ចការមួយចំនួនព្រះអង្គនឹងមិនបើកសម្ដែងជាដាច់ខាតបើយើងមិនជ្រើសរើសដើរតាមព្រះអង្គនៅក្នុងផ្នែកមួយហ្នឹងយើងនឹងស្ថិតនៅក្នុងថ្នាក់នៃអ្នកដែលគ្រាន់តែដើរតាមវងបណ្ដាជនមិនមែនជាសិស្សរបស់ព្រះអង្គហើយសិស្សរបស់ព្រះអង្គជាមនុស្សដែលមានលក្ខណៈដូចព្រះអង្គជាមនុស្សដែលមានលក្ខណៈចង់ឲ្យដូចគ្រូរបស់គេផ្ទាល់ខទី16សូមស្ដាប់ទៀតរីឯអ្នករាល់គ្នាវិញរីឯអ្នករាល់គ្នាវិញ
អ្នករាល់គ្នាមានសុភមង្គលហើយព្រោះភ្នែករបស់អ្នករាល់គ្នាមើលឃើញត្រចៀករបស់អ្នករាល់គ្នាស្ដាប់ឮខ្ញុំសូមប្រាប់អ្នករាល់គ្នាដឹងច្បាស់ថាមានព្យាការីនិងមនុស្សសច្ចរិតជាច្រើនមានបំណងចង់ឃើញហេតុការណ៍ដែលអ្នករាល់គ្នាឃើញដែរតែមិនបានឃើញទេគេចង់ឮសេចក្តីដែលអ្នករាល់គ្នាបានឮដែរតែមិនបានឮឡើយព្រះអង្គប្រាប់ថាសម្រាប់អ្នករាល់គ្នាវិញសម្រាប់អ្នករាល់គ្នាវិញវងមនុស្សដែលសម្រេចចិត្តថាខ្ញុំនឹងដើរតាមព្រះអង្គខ្ញុំនឹងបដិញ្ញាចិត្តរស់នៅស្របតាមសេចក្តីបរិញ្ញាណរបស់លោកគ្រូហើយនឹងធ្វើតាមសេចក្តីបង្រៀនរបស់លោកគ្រូព្រះអង្គមានប្រាំទូលថាអ្នករាល់គ្នាអ្នករាល់គ្នាមានសុភមង្គលអ្នករាល់គ្នានឹងបានឮនៅអ្វីដែលគេអត់បានឮអ្នករាល់គ្នានឹងស្ដាប់ឮនៅអ្វីដែលអ្នកដតីផ្សេងទៀតប្រាថ្នាចង់ស្ដាប់ឮនៅពីចៃណាសូមបីតាពួកព្យាការីដែលរស់នៅជំនាន់មុនព្យាការីដែលបានថ្លែងអំពីព្រះអង្គដែលគេចង់ឮនៅអ្វីដែលព្រះអង្គមានព្រះបន្ទូលថាបានឮដោយសាររបស់ព្រះអង្គបានឮវងបណ្ដាជនគេអត់បានយល់គេអត់បានឃើញដោយអ្វីដែលអ្នករាល់គ្នាបានឃើញពីព្រោះសិស្សរបស់ព្រះអង្គបដិញ្ញាចិត្តជាមនុស្សដែលបដិញ្ញាចិត្តធ្វើតាមព្រះអង្គនោះព្រះអង្គនឹងបើកសម្ដែងទៅកាន់ជីវិតរបស់ពួកគេនេះសួរសំណួរមកកាន់លោកអ្នកបងប្អូនហើយនឹងខ្ញុំក្នុងជីវិតរបស់យើងម្នាក់ៗតើយើងនឹងជ្រើសរើសតើយើងនឹងសម្រេចចិត្តនៅក្នុងការស្ដាប់ប្រកបព្រះអង្គត្រឹមកម្រិតណាតើយើងនឹងបដិញ្ញាចិត្តធ្វើតាមព្រះអង្គនៅពេលដែលព្រះអង្គមានព្រះបន្ទូលប្រាប់យើងអំពីស្ថានភាពមួយឬលក្ខណៈមួយដែលខុសពីចិត្តខុសពីបំណងខុសពីសង្គមរបស់យើងខុសពីមិត្តភ័ក្តិរបស់យើងខុសពីរបៀបដែលអ្នកដទៃផ្សេងទៀតគេធ្វើតើយើងនឹងជ្រើសរើសស្ដាប់បង្គាប់ព្រះអង្គត្រង់កម្រិតហ្នឹងនៅក្នុងចំណុចណាឬយើងជ្រើសរើសតែមួយណាដែលយើងចង់ឮតែប៉ុណ្ណោះហើយព្រះអង្គមានប្រាំទូលថាសម្រាប់អ្នករាល់គ្នាជាមនុស្សដែលព្រះអង្គគាត់ប្រហាតីបើកសម្ដែងការអស្ចារ្យបើកសម្ដែងការលាក់កំបាំងអ្វីដែលអ្នកដតីផ្សេងទៀតអត់ដែលបានឃើញអ្នករាល់គ្នានឹងបានឃើញនៅថ្ងៃនេះខ្ញុំចង់រំលឹកទៅកាន់លោកអ្នកបងប្អូនទាំងអស់គ្នាថានៅក្នុងជីវិតរបស់យើងម្នាក់ៗនេះគឺជាការឆ្លើយតបរបស់យើងផ្ទាល់តើយើងចង់ស្គាល់ព្រះអង្គប៉ុណ្ណាតើយើងចង់ឃើញព្រះអង្គប៉ុណ្ណាតើយើងចង់ឮពីព្រះអង្គប៉ុណ្ណាអាស្រ័យទៅលើយើងម្នាក់ៗសូមគោះស្មាគ្នាទៅវិញទៅមកថាអាស្រ័យទៅលើយើងម្នាក់ៗពេលដែលព្រះអង្គបញ្យល់កន្លែងហ្នឹងហើយព្រះអង្គមានព្រះបន្ទូលដូចនេះដូច្នេះសូមស្ដាប់អត្តន័យនៃប្រស្នាអំពីអ្នកព្រោះស្រូវដូចតទៅខ្ញុំនឹងមិនអានចម្លើយទេពីព្រោះលោកអ្នកបងប្អូនស្គាល់ចម្លើយសុខហួចស្រាច់ហើយពី3 4ប្រភេទនឹងលោកអ្នកបងប្អូនស្គាល់រួចហើយប៉ុន្តែនៅថ្ងៃនេះខ្ញុំចង់នាំលោកអ្នកបងប្អូនមកមើលមុំនៃការដែលហេតុអីបានជាព្រះអង្គមានព្រះបន្ទូលថាឥឡូវនេះឬក៏ដូច្នេះសូមស្ដាប់អំពីអត្តន័យនៃប្រស្នាហេតុអីបានព្រះអង្គថាដូច្នេះពីព្រោះព្រះអង្គដឹងថាពួកគេត្រៀមខ្លួនជាស្រេចដើម្បីស្ដាប់ឮហើយព្រះអង្គឲ្យពួកគេស្ដាប់ឮហើយឲ្យពួកគេយល់ពីព្រោះព្រះអង្គដឹងថាពួកសិស្សរបស់ព្រះអង្គនឹងធ្វើតាមសូមស្ដាប់ខ្ញុំឲ្យតាន់ហេតុអីបានជាព្រះអង្គមានព្រះបន្ទូលបែកអូហូស្ទឹងហើយបន្ទាប់មកព្រះអង្គថាដូច្នេះសម្រាប់អ្នករាល់គ្នាដូច្នេះឥឡូវសូមស្ដាប់អត្តន័យហើយស្ដាប់អត្តន័យទៅអត្តន័យលោកអ្នកបងប្អូនឃើញស្រាប់ហើយនៅក្នុងអត្ថបទកាពីនឹងនៅក្នុងខទី23បានចែងថាម៉េចរីឯអ្នកដែលស្ដាប់ហើយទទួលគ្រាប់ពូជនៅក្នុងដីដែលមានជីជាតិល្អគឺអស់អ្នកដែលបានឮព្រះបន្ទូលហើយយល់គេនឹងបង្កើតផលមួយបានជា100ខ្លះទៀតបាន60ខ្លះទៀតបានមួយជា30នេះជាលទ្ធផលសម្រាប់អស់អ្នកដែលបានស្ដាប់ឮព្រះបន្ទូលរបស់ព្រះអង្គប្រៀបបីដូចជាដីដែលមានជីជាតិព្រះអង្គនឹងមិនបើកសម្ដែងព្រះអង្គនឹងមិនមានព្រះបន្ទូលថាដូច្នេះសូមស្ដាប់ឬក៏ការអស្ចារ្យមួយចំនួនក្នុងជីវិតរបស់យើងដែលយើងចង់យើងរំអុកឲ្យព្រះអង្គធ្វើតាមយើងតែយើងមិនដែលជ្រើសរើសធ្វើតាមព្រះអង្គមុនហើយបើយើងមិនដែលធ្វើតាមព្រះអង្គមុនអ្វីដែលព្រះអង្គប្រាប់ឲ្យយើងធ្វើតើពេលណាយើងឮពាក្យថាដូច្នេះដូច្នេះសូមស្ដាប់អត្តន័យដូច្នេះ
អាឡូវយើងនឹងធ្វើការអស្ចារ្យដូច្នេះយើងនឹងបើកសម្ដែងឲ្យកូនបានយល់ពីផ្នែកនេះដូច្នេះសូមនិយាយគ្នាទៅវិញទៅមកថាដូច្នេះបាទនិយាយទៅកាន់ម្នាក់ទៀតថាដូច្នេះបើយើងមិនដែរទាំងធ្វើតាមព្រះអង្គបើយើងមិនដែរទាំងត្រៀមខ្លួនជាស្រេចដើម្បីធ្វើតាមព្រះអង្គអង្ការបានព្រះអង្គមានព្រះបន្ទូលថាដូច្នេះអង្ការបានគ្រូអាចមានឱកាសដើម្បីបង្រៀនសិស្សនៅក្បាច់ថ្មីបើសិស្សអត់ដែររៀនផងបើសិស្សមិនដែរធ្វើតាមផងបញ្ហាមិនមែនព្រះជាម្ចាស់មិនចង់បើកសម្ដែងទៅដល់វងបណ្ដាជនទេបញ្ហាត្រង់ថាព្រះអង្គបើកសម្ដែងទៅកាន់មនុស្សដែលត្រៀមដើម្បីនឹងស្ដាប់ហើយធ្វើតាមព្រះអង្គត្រៀមបើកសម្ដែងការអត់កំបាំងទៅដល់អស់អ្នកដែលនឹងឮព្រះបន្ទូលព្រះអង្គហើយដាក់ក្នុងចិត្តនៅក្នុងដីដែលមានជីជាតិពេលដែលព្រះអង្គឃើញកិច្ចការនេះថាត្រៀមខ្លួនជាស្រេចហើយព្រះអង្គនឹងបង្រៀនយើងនៅកម្រិតមួយថ្មីព្រះអង្គនឹងបើកសម្ដែងនៅលក្ខណៈមួយថ្មីបើមិនដូច្នេះទេយើងនឹងមិនដែលឮពាក្យដូច្នេះទេដូច្នេះត្រៀមអាមែននៅក្នុង1កូរិនថូសជំពូកទី3លោកប៉ូលធ្លាប់តានតឹងម្ដងអារឿងដូច្នេះហ្នឹងមានន័យថាបរិញ្ញអត់ឡើងឋានៈបរិញ្ញអត់ឡើងឋានៈបរិញ្ញសិស្សមិនក៏អត់ឡើងឋានៈខទី1រីឯបងប្អូនអើយរីឯខ្ញុំវិញខ្ញុំពុំអាចនិយាយទៅកាន់បងប្អូនដូចនិយាយទៅកាន់អ្នកដែលបានទទួលព្រះវិញ្ញាណនោះឡើយគឺខ្ញុំនិយាយទៅកាន់បងប្អូនដូចនិយាយទៅកាន់មនុស្សលោកីឬនិយាយទៅកាន់កូនខ្ចីខាងជំនឿខ្ញុំបានឲ្យទឹកដោះបងប្អូនពិសាគឺពុំបានឲ្យចំណីអាហាររឹងរឹងទេព្រោះបងប្អូនពុំអាចទទួលបានសូម្បីតែនៅពេលនេះក្តីក៏បងប្អូននៅតែពុំអាចទទួលបានដែរមកពីបងប្អូននៅមានចិត្តគំនិតជាមនុស្សលោកីដដែលក្នុងចំណោមបងប្អូនបើនៅតែមានការច្រណែនទាស់តែងគ្នាយ៉ាងដូច្នេះសោះឲ្យឃើញថាបងប្អូននៅតែមានចិត្តគំនិតជាមនុស្សលោកីហើយបងប្អូនរស់នៅតាមរបៀបមនុស្សធម្មតាដដែលលោកប៉ូលគាត់ចង់បរៀនបងប្អូនអ្នកជឿនៅក្នុងកូរិនថូសនៅក្នុងទីក្រុងកូរិនថូសគាត់ចង់បរៀនអីថ្មីគាត់ជាគ្រូគាត់មានច្រើនទៀតដើម្បីនឹងបើកសម្ដែងដើម្បីនឹងបង្ហាញគាត់ជាគ្រូដែលបរៀនព្រះបន្ទូលព្រះអង្គគាត់ចង់ថែមកម្រិតមួយថ្មីគាត់ចង់ឲ្យបងប្អូនគ្រូបរិស័ទដែលនៅទីក្រុងកូរិនថូសយល់ពីកិច្ចការធំធំយល់ពីកិច្ចការមួយមុំទៀតយល់ពីកិច្ចការមួយផ្សេងទៀតប៉ុន្តែដើម្បីឲ្យអាចយល់កិច្ចការមួយផ្សេងទៀតត្រូវឆ្លងកាត់កម្រិតនេះសិនត្រូវត្រៀមខ្លួនជាស្រេចសិនបើអត់ត្រៀមខ្លួនជាស្រេចនៅក្នុងផ្នែកហ្នឹងទេគាត់អត់អាចនាំអ្នកទាំងនោះឲ្យឡើងទៅកម្រិតមួយថ្មីបានសម្រាប់បងប្អូនដែលបានស្ដាប់ខ្ញុំចង់ឲ្យលោកអ្នកបងប្អូនបានយល់តើនៅក្នុងជីវិតរបស់យើងតើយើងត្រៀមដើម្បីនឹងធ្វើតាមព្រះអង្គដើម្បីនឹងស្ដាប់តាមព្រះបន្ទូលព្រះអង្គហើយធ្វើនៅអ្វីដែលព្រះអង្គប្រាប់ឲ្យយើងធ្វើហើយឬនៅប្រសិនបើយើងជ្រើសរើសស្ដាប់ព្រះអង្គស្ដាប់បង្គាប់ព្រះអង្គនៅក្នុងផ្នែកផ្សេងផ្សេងដែលគ្រូត្រៀមបញ្យល់ដែលគ្រូត្រៀមបង្ហាញដែលគ្រូត្រៀមបរៀនពេលដែលយើងជាសិស្សរបស់ព្រះអង្គយើងត្រៀមខ្លួនជាស្រេចព្រះអង្គនឹងមានព្រះបន្ទូលថាដូច្នេះសូមស្ដាប់ដូច្នេះធ្វើខ្ញុំគិតម្យ៉ាងទៀតព្រះជាម្ចាស់តាមពិតព្រះអង្គមិនមែនជាព្រះដែលខ្ជះខ្ជាយព្រះអំណោយទានព្រះអង្គក៏មិនខ្ជះខ្ជាយជំនួយរបស់ព្រះអង្គស្ដាប់ញយតន់ព្រះអង្គជាព្រះដែលពោពេញដោយក្តីស្រឡាញ់ព្រះអង្គជាព្រះដែលពោពេញដោយភាពអត់ធ្មត់ព្រះអង្គជាព្រះដែលគាត់ប្រហារតីស្ដារយើងឡើងវិញទោះបីយើងដួលប្រមាណលើកក៏ដោយព្រះអង្គស្ដារយើងឡើងវិញបើធ្លាក់ចូលផុកហើយព្រះអង្គនឹងលើកមកនៅកម្មទី1តែយើងធ្លាក់ចូលផុកទៀតព្រះអង្គនឹងលើកយើងមកយើងនៅកម្មទី1ហ្នឹងអ្នកវេទនាមិនមែនព្រះអង្គណាយើងណាយើងនៅនឹងរហូតមិនមែនព្រះអង្គទេតោះតែយើងចេញពីកម្មទី1ចូលកម្មទី2ព្រះអង្គថាតោះដូច្នេះឪពុកនឹងបរៀនកូននៅកម្មទី3យើងឡើងដល់កម្មទី3ហើយព្រះអង្គថាតោះឥឡូវដូច្នេះឪពុកនឹងបរៀនកូននៅកម្មទី4ប៉ុន្តែខ្ញុំជឿជាក់ថាព្រះអង្គនឹងមិនខ្ជះខ្ជាយបរៀនយើងបើព្រះអង្គនាំយើងមកកម្មទី1ហើយយើងលោតទៅក្នុងផុកវិញព្រះអង្គលើកយើងឡើងមកដល់កម្មទី1ហើយដល់កម្មទី2
យើងលោតទៅក្នុងភពវិញម្ដងទៀតខ្ញុំជឿជាក់ថាអត់មានចំណុចអីហេតុផលអីដែលព្រះអង្គទៅបរិញ្ញាយើងនៅចំណុចទី5ទី6បើយើងអត់ដែរឆ្លងកាត់ចំណុចទី2ទី3ផងកម្មទី2កម្មទី3ផងខ្ញុំពេលដែលខ្ញុំអានអត្ថបទកាពីនេះហើយបានខ្ញុំចាប់ដើមយល់ថាអូអញ្ចឹងបានព្រះអង្គអត់ខ្ជះខ្ជាយពេលវេលារបស់ព្រះអង្គដើម្បីបង្រៀនទៅកាន់វងមនុស្សដែលមិនមានចិត្តដែលមិនត្រៀមចិត្តដើម្បីនឹងធ្វើតាមព្រះអង្គផងត្រៀមមិននឹងយកព្រះបន្ទូលរបស់ព្រះអង្គដាក់នៅក្នុងចិត្តគេហើយអនុវត្តតាមផងហេតុអីបានព្រះអង្គត្រូវខ្ជះខ្ជាយពេលវេលាយើងថាព្រះអង្គស្រឡាញ់យើងខ្លាំងព្រះអង្គត្រូវតែផ្ដល់ឲ្យយើងហេតុអីបានព្រះអង្គចាំបាច់ផ្ដល់ឲ្យអ្នកដែលមិនមានចិត្តដើម្បីនឹងធ្វើតាមហេតុអីបានព្រះអង្គចាំបាច់បើកសម្ដែងឲ្យក្រុមនេះហើយអត់បើកសម្ដែងទៅកាន់ក្រុមនោះព្រះអង្គបើកសម្ដែងទៅកាន់ក្រុមដែលត្រៀមដើម្បីនឹងស្ដាប់ឲ្យធ្វើតាមខ្ញុំជឿជាក់ដូចគ្នាលោកអ្នកបងប្អូនថាក្នុងជីវិតរបស់យើងម្នាក់ព្រះអង្គមានជំហានថ្មីថ្មីព្រះអង្គមានរឿងថ្មីថ្មីព្រះអង្គមានលក្ខណៈថ្មីថ្មីដែលព្រះអង្គចង់បង្ហាញទៅកាន់លោកអ្នកបងប្អូនហើយនឹងខ្ញុំព្រះអង្គនឹងមិនលាក់អាត់កំបាំងនៃព្រះរាជរបស់ព្រះអង្គចេញពីចំណោមសិស្សរបស់ព្រះអង្គព្រះអង្គមិនលាក់នៅអាត់កំបាំងនៅអ្វីដែលព្រះអង្គចង់ធ្វើនៅអ្វីដែលព្រះអង្គចង់បង្ហាញទៅកាន់លោកអ្នកបងប្អូនខណៈពេលដែលលោកអ្នកបងប្អូនជាមនុស្សដែលនិយាយថាខ្ញុំបានសម្រេចចិត្តនៅក្នុងការដើរតាមព្រះអង្គខ្ញុំសម្រេចចិត្តលះបង់ជីវិតរបស់ខ្ញុំខ្ញុំនឹងរស់នៅក្នុងជីវិតនេះសម្រាប់ព្រះរាជរបស់ព្រះជាម្ចាស់ខ្ញុំនឹងចង់រស់នៅតាមរបៀបនៃលក្ខណៈដែលព្រះអង្គប្រាប់ខ្ញុំឲ្យរស់នៅខ្ញុំជឿជាក់ថានៅពេលដែលយើងធ្វើយ៉ាងដូច្នេះព្រះអង្គនឹងបើកសម្ដែងពីមួយជំហានទៅមួយជំហានខ្ញុំចង់លោកអ្នកបងប្អូនស្ដាប់នៅក្នុងម៉ាថាយជំពូកទី7ខ7ចូលសុំនោះព្រះជាម្ចាស់នឹងប្រទានឲ្យអ្នករាល់គ្នាចូលស្វែងរកនោះអ្នករកគ្នានឹងរកឃើញចូលគោះទ្វារនោះព្រះអង្គនឹងបើកឲ្យអ្នករកគ្នាជាពំខានសូមស្ដាប់ខទី8អ្នកណាដែលសុំអ្នកនោះតែងតែទទួលអ្នកណាស្វែងរកអ្នកនោះតែងតែឃើញហើយគេតែងតែបើកទ្វារឲ្យអ្នកដែលគោះដូច្នេះបំណងប្រហារតីរបស់ព្រះអង្គព្រះអង្គកំពុងតែស្វែងរកអ្នកដែលគោះចង់ឲ្យព្រះអង្គបើកហើយគោះអត់ឈប់លោកអ្នកបងប្អូនស្គាល់លក្ខណៈនៃមនុស្សដែលគោះអត់ឈប់ទេមនុស្សដែលគោះទ្វារមួយឲ្យគោះអត់ឈប់មានន័យថាគាត់គោះចង់ឲ្យគេបើកអ្នកដែលស្វែងរកមានន័យថាមិនមែនគាត់រត់ទៅហោមផ្លែអត់ឃើញផងមែនទេក្នុងព្រះគម្ពីរចែងអំពីលក្ខណៈនៃអ្នកដែលស្វែងរកនេះគឺគេស្វែងរករបស់ដែលមានតម្លៃស្វែងរកមិនចេះឈប់ហើយព្រះអង្គថាអ្នកដែលស្វែងរកមិនចេះឈប់គេនឹងរកឃើញអ្នកដែលទូលសុំព្រះអង្គមានព្រះបន្ទូលថាគេនឹងទទួលបានបើគេសុំមិនមែនគេគ្រាន់តែដល់ទីឋានសុំព្រះអង្គម្ដងភើយឲ្យមកឲ្យហិចទៅសាប់ព្រះអង្គឲ្យហេងថ្ងៃហ្នឹងអរេជាប្រភេទមនុស្សដែលចង់ឃើញការអស្ចារ្យរបស់ព្រះអង្គជាប្រភេទមនុស្សដែលនិយាយថាព្រះអង្គខ្ញុំចង់រស់នៅក្នុងព្រះរាជរបស់ព្រះអង្គខ្ញុំធ្វើការសម្រេចចិត្តមួយនេះហេតុផលដែលខ្ញុំធ្វើការសម្រេចចិត្តមួយនេះដោយសារខ្ញុំស្ដាប់ប្រកបព្រះអង្គហើយពេលដែលខ្ញុំស្ដាប់ប្រកបព្រះអង្គខ្ញុំជឿជាក់ថាព្រះអង្គនឹងធ្វើកិច្ចការនេះហើយខ្ញុំនឹងទូលសុំព្រះអង្គព្រះអង្គបើសិនជាខ្ញុំជ្រើសរើសធ្វើតាមព្រះអង្គហើយខ្ញុំប្រកាសជាទុកចិត្តព្រះអង្គហើយគេនៅបន្តគោះគេនៅបន្តស្វែងយល់ពីបំណងនៃព្រះរាជរបស់ព្រះអង្គហើយនៅពេលដែលគេបន្តស្វែងរកស្វែងយល់ពីបំណងនៃព្រះរាជរបស់ព្រះអង្គគេនឹងយល់ជាពំខានព្រះអង្គនឹងមានព្រះបន្ទូលទៅកាន់គេថាដូច្នេះសូមស្ដាប់នៅពេលដែលគេចាប់ដើមទូលសុំព្រះអង្គថាដូច្នេះកូនចាំមើលចម្លើយនៅពេលដែលគេស្វែងរកព្រះអង្គថាកូនដល់ពេលហើយសិស្សរបស់ព្រះអង្គត្រៀមខ្លួនជាស្រេចហើយគ្រូអត់ខ្វះមេរៀនដើម្បីបរៀនថែមទេតែគ្រូត្រូវរងចាំសិស្សឡើងដល់កម្រិតដែលគ្រូចង់បរៀនលោកអ្នកបងប្អូនហើយនឹងខ្ញុំត្រូវត្រៀមខ្លួនជាស្រេចដើម្បីអនុញ្ញាតឲ្យព្រះអង្គបង្រៀនអាមែនកុំរស់នៅធ្វើជាគ្រីស្ទបរិស័ទកូនញ៉ាសូមប្រាប់គ្នាទៅវិញទៅមកថាកុំរស់នៅជាគ្រីស្ទបរិស័ទកូនញ៉ាបាទអត់សប្បាយទេរស់នៅជាសិស្សរបស់ព្រះអង្គដែលមានលក្ខណៈពេញវ័យទើបសប្បាយអាមែនស្រេចសាឡូមោនក៏ធ្លាប់និយាយពាក្យនេះព្រះអង្គសួរគាត់ថាសាឡូមោនត្រូវការអីគេហើយបើយើងមើលសភៅសុភាសិត
យើងឃើញស្ដេចសាឡូមោនគាត់តែងតែនិយាយរឿង3យ៉ាងដែលច្រើនជាងគេគាត់និយាយពីរឿងចំណេះដឹងគាត់និយាយពីការយល់ដឹងហើយគាត់និយាយពីបញ្ញាគាត់និយាយរហូតនិយាយចុះនិយាយឡើងខ្ញុំពេលខ្លះខ្ញុំសុំទោសខ្ញុំនិយាយត្រង់ពីមុនមកខ្ញុំមើលចុះមើលឡើងហើយខ្ញុំមើលហើយខ្ញុំអត់យល់ខ្ញុំវែងលើសដើមហើយគាត់ខ្ញុំឆ្ងល់ថានិយាយរឿងទាំងអស់ហ្នឹងថាអីចំណុចទាំង3ហ្នឹងអាហ្នឹងស្ដាប់ចុះស្ដាប់ឡើងដូចតែមួយតាមពិតនៅពេលដែលយើងមើលពីអត្ថបទគម្ពីរនេះបានដឹងថាអូអត់មែនតែមួយទេគាត់ចង់បានចំណេះដឹងគាត់ចង់បានការចេះដឹងគាត់ចង់បានឃើញការដែលថាមានស្អីគេខ្លះអាហ្នឹងយើងហៅថាចំណេះដឹងទទួលព័ត៌មានតែការយល់ដឹងគឺមានន័យថាយើងយល់ថាអាហ្នឹងដំណើរការដោយរបៀបម៉េចរឿងហ្នឹងពីរផ្សេងគ្នាចំណេះដឹងយើងគាត់ដឹងអល់ទាថាលោកអ្នកបងប្អូនចូលមកក្នុងបន្ទប់នេះលោកអ្នកបងប្អូនមានចំណេះដឹងថាចូលមកមានអំពូលមានភ្លើងហើយមានកុងតាក់តែលោកអ្នកបងប្អូននឹងអត់ដែលយល់ឡើយទេថាកុងតាក់នឹងដំណើរមិនចុចកុងតាក់នេះភ្លើងណាខ្លះភ្លឺលោកអ្នកបងប្អូនអត់យល់ទេប៉ុន្តែបើសិនជាខ្ញុំចំណាយពេលបញ្យល់លោកអ្នកបងប្អូនថាក្នុងបន្ទប់នេះមានភ្លើងប្រមាណគ្រាប់លោកអ្នកបងប្អូនមានចំណេះដឹងរួចហើយថាមានអំពូលភ្លើងអានឹងជាចំណេះដឹងអានឹងជាព័ត៌មានលោកអ្នកបងប្អូនចូលមកដឹងហើយប៉ុន្តែរបៀបវាដំណើរការដោយរបៀបម៉េចអានឹងជាការយល់ដឹងលោកអ្នកបងប្អូនអាចយល់ថាអូចុចកុងតាក់នេះទៅភ្លើងនេះភ្លឺបន្ទាប់ពីចុចកុងតាក់នេះមកអូកន្លែងនេះពេលចុចកុងតាក់នេះភ្លើងនឹងអាលត់វិញភ្លើងដដែលតែចុចកុងតាក់មួយបើកចុចកុងតាក់មួយភ្លឺខ្ញុំអាចបញ្យល់លោកអ្នកបងប្អូនថាអូអានឹងដោយសារបច្ចេកទេសតភ្លើងខាងជើងភ្លើងគេតចេះលោកអ្នកបងប្អូនយល់នៅពេលលោកអ្នកបងប្អូនយល់លោកអ្នកបងប្អូនអាចប្រើប្រាជ្ញាដើម្បីប្រើប្រាស់នៅអ្វីដែលលោកអ្នកបងប្អូនមានចំណេះដឹងហើយយល់លោកអ្នកបងប្អូនអាចសម្រេចចិត្តបានហើយការសម្រេចចិត្តអ្នកដែលមានបញ្ញានេះយើងបកគោលឲ្យខាងបច្ចេកទេសភ្លើងពេលណាគេដឹងថាត្រូវចុចភ្លើងបិទប្រមាណភាគរយនៅក្នុងស្ថានភាពមួយណាហើយពេលណាត្រូវបើកពេញពេលណាត្រូវប្រើភ្លើងពណ៌ពេលណាដែលមិនត្រូវប្រើភ្លើងពណ៌ពេលណាត្រូវដាក់ភ្លើង 50% ពេលណាត្រូវដាក់ភ្លើង 70% គេយល់គេអាចប្រើប្រាជ្ញាដើម្បីដោះស្រាយបញ្ហាចេញពីព័ត៌មានហើយនឹងការយល់ដឹងលោកអ្នកបងប្អូនព្រះអង្គក៏ប្រហារតីឲ្យអ្នកណាដែលស្ដាប់ឮហើយយល់អ្នកដែលព្រះអង្គក៏ប្រហារតីឲ្យយើងស្ដាប់ឮហើយយល់នោះគឺជាសិស្សរបស់ព្រះអង្គព្រះអង្គមិនមែនគាន់តែក៏ប្រហារតីឲ្យលោកអ្នកបងប្អូនមានចំណេះដឹងអានកាពីចេះអានកាពីប៉ុន្តែអត់យល់ពីលក្ខណៈនៃព្រះរាជរបស់ព្រះជាម្ចាស់ព្រះអង្គមិនគាន់ឲ្យយើងចង់ឲ្យយើងស្ដាប់ឮគ្រូអធិប្បាយនៅកន្លែងផ្សេងផ្សេងអូគ្រូនេះប្រកែកអធិប្បាយចេះគ្រូនេះប្រកែកបរិញ្ញចេះព្រះអង្គមិនគាន់ចង់ឲ្យយើងឮប៉ុណ្ណឹងឮហើយដូចជាអត់ឮទៅដែរប៉ុន្តែនេះជាអ្វីដែលបងដែលព្រះអង្គចង់ឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំធ្វើស្ដាប់ឮហើយយល់អ្នកដែលស្ដាប់ឮហើយយល់គឺជាមនុស្សដែលត្រៀមចិត្តដើម្បីធ្វើតាមអាមែនហើយអ្នកដែលមានចិត្តស្ដាប់ឮហើយចង់ធ្វើតាមជាភេទដែលមនុស្សដែលគោះជាមនុស្សដែលស្វែងរកជាមនុស្សដែលនិយាយថាខ្ញុំចង់ធ្វើតាមព្រះបន្ទូលព្រះអង្គខ្ញុំចង់យល់ផ្នែកហ្នឹងដូច្នេះខ្ញុំនឹងដាក់ជំនឿរបស់ខ្ញុំធ្វើតាមព្រះអង្គនឹងមានព្រះបន្ទូលថាដូច្នេះសូមស្ដាប់ដូច្នេះសូមទទួលដូច្នេះកូនមើលទ្វារបើកឲ្យហើយអាមែនសូមលោកអ្នកបងប្អូនបានក្រោកឈរឡើងខ្ញុំចង់អធិដ្ឋានជូនលោកអ្នកបងប្អូនអស់គ្នាខ្ញុំអត់ដឹងថាលោកអ្នកបងប្អូនប្រមាណអ្នកដែលនៅទីនេះនិយាយថាព្រះអង្គកូនចង់ស្គាល់កូនចង់យល់ពីអត្តន័យនៃព្រះបន្ទូលព្រះអង្គថែមទៀតព្រះអង្គកូនស្វែងយល់ថានៅពេលដែលកូនបានចាប់ផ្ដើមសិក្សាព្រះបន្ទូលព្រះអង្គកាន់តែច្រើនមានកិច្ចការកាន់តែច្រើនដែលព្រះអង្គចង់ឲ្យកូនយល់ឬក៏មានគ្រាមួយចំនួននៅក្នុងជីវិតរបស់យើងយើងដឹងថាគ្រានឹងផ្នែកនឹងយើងត្រូវស្ដាប់បង្គាប់ព្រះអង្គយើងត្រូវធ្វើចឹងតែយើងអត់ធ្វើយើងជ្រើសរើសអត់ធ្វើមិនយើងមិនដឹងទេប៉ុន្តែយើងជ្រើសរើសអត់ធ្វើហើយទៅពេលដែលហើយជីវិតរបស់យើងហាក់ដូចជាដដែលវិលជុំយើងហាក់ដូចជាអត់ដែលឃើញមានការបើកសម្ដែងណាថ្មីយើងហាក់ដូចជាអត់បានយល់អីអ្វីម្យ៉ាងថ្មីឬឡើងទៅកម្រិតមួយថ្មីនៅក្នុងព្រះអង្គជួនកាលយើងហាក់ដូចជាហៃជឿព្រះអង្គប៉ុន្តែចាំពេលទៅនេចាំខ្ញុំបដិញ្ញាចិត្តដើម្បីនឹងទ
ទៅចូលរួមថ្វាយគុំចាំពេលតនេចាំខ្ញុំបដញ្ញាចិត្តចូលរួមក្រុមកោសិកាចាំពេលតនេចាំខ្ញុំបដញ្ញាចិត្តដើម្បីរៀនព្រះបន្ទូលព្រះអង្គនៅក្នុងឋានៈមគ្គទេសជីវិតចាំពេលតនេចាំខ្ញុំរៀនឋានៈគ្រួសារចាំពេលតនេចាំខ្ញុំទៅចូលរួមពន្ធកិច្ចបរោះដើម្បីយល់ថែមទៀតពីលក្ខណៈនៃបរោះក្នុងបរិយាកាសរបស់ព្រះជាម្ចាស់ចាំពេលតនេខ្ញុំចូលរួមពន្ធកិច្ចស្ត្រីដើម្បីយល់ថែមទៀតអំពីអវ័យចាំពេលតនេចាំពេលតនេហើយយើងបាត់បង់ឱកាសជាច្រើនយើងមានឱកាសលឺព្រះអង្គច្រើនពេលខ្លះយើងមានអារម្មណ៍ថាអត់បានទៅវិហារសោះអត់បានទៅវិហារសោះយើងមានអារម្មណ៍ថាដូចថ្ងៃហ្នឹងអត់បានថ្វាយគុំព្រះអង្គអញ្ចឹងយើងស្ដាប់មេរៀនអនឡាញមួយរបស់គ្រូសាមឌីតិចទៅដើម្បីឲ្យគាត់ដឹងថាគាត់ខ្ញុំស្ដាប់គាត់ដែរហើយធ្វើចិត្តយើងស្កប់មួយរយៈវិញលោកអ្នកបងប្អូនសូមស្ដាប់ខ្ញុំមិនមែនការស្ដាប់អនឡាញជារឿងមួយដែលខុសឆ្គងតាមពិតខ្ញុំធ្វើមេរៀនអនឡាញជាច្រើនដើម្បីផ្ដល់កម្លាំងដើម្បីចូលរួមចំណែកមានបងប្អូនក្នុងក្រុមជំនុំជីវិតថ្មីស្ម័គ្រចិត្តជួយធ្វើវីដេអូនោះកាត់វីដេអូនោះហើយមានមនុស្សជាច្រើនបានទទួលពរចេញពីវីដេអូនោះប៉ុន្តែលោកអ្នកបងប្អូនដឹងមែនវីដេអូទាំងអស់នោះគ្រាន់តែជួយយើងស្ដាប់ឮប៉ុន្តែព្រះអង្គមិនមែនគ្រាន់តែចង់ឲ្យលោកអ្នកបងប្អូនស្ដាប់ឮព្រះអង្គចង់ឲ្យលោកអ្នកបងប្អូនយល់ព្រះអង្គមិនមែនគ្រាន់ចង់ឲ្យលោកអ្នកបងប្អូនស្ដាប់ឮហើយហាក់ដូចជាអត់ឮទៅវិញក្នុងកាពីបានចែងថាគេស្ដាប់ឮគេមើលឃើញគេមើលឃើញតែគេអត់ឃើញគេស្ដាប់ហើយគេអត់យល់ហើយគេដើរទៅវិញទាំងឯងទៅទេប៉ុន្តែផ្ទុយទៅវិញសម្រាប់លោកអ្នកបងប្អូនដែលជាអ្នកដែលស្ដាប់ព្រះអង្គចង់ឲ្យលោកអ្នកបងប្អូនបានស្ដាប់ហើយយល់មនុស្សដែលស្ដាប់ហើយយល់ជាមនុស្សដែលត្រៀមខ្លួនជាស្រេចដើម្បីធ្វើតាមព្រះបន្ទូលព្រះអង្គដើម្បីសូមស្ដាប់ខ្ញុំឲ្យតាន់ដើម្បីឲ្យឃើញថាព្រះអង្គបើកសម្ដែងពីអត្តកម្បាំងនៃព្រះរាជរបស់ព្រះអង្គមានន័យថាព្រះអង្គក៏ប្រតិនាំយើងឡើងទៅកម្រិតមួយថ្មីអាមែនលោកអ្នកបងប្អូនប្រមាណអ្នកចង់ឲ្យព្រះអង្គនាំលោកអ្នកបងប្អូនទៅកម្រិតមួយថ្មីខ្ញុំដឹងថាលោកអ្នកបងប្អូនដែលឈរនៅទីនេះមកដល់ទីនេះលោកអ្នកបងប្អូនញែកខ្លួនឯងខុសពីអ្នកដតីវងបណ្ដាជនទូទៅរួចស្រេចទៅហើយអាមែនលោកអ្នកបងប្អូនបានលះបង់មកទីនេះរួចហើយបដិញ្ញាចិត្តរួចហើយតោះតែនៅមានកម្រិតមួយទៀតគឺយើងយល់ហើយធ្វើតាមព្រះអង្គសូមលើកដៃទៅកាន់ព្រះអង្គឥឡូវនេះខ្ញុំនឹងអធិដ្ឋានជូនលោកអ្នកបងប្អូនទាំងអស់គ្នាហាឡេលូយ៉ាហាឡេលូយ៉ាបេដានៃទូបង្គំព្រះម្ចាស់ព្រះអង្គគុណនឹងថាព្រះអង្គមានព្រះបន្ទូលមកកាន់កូនទាំងអស់គ្នាថាឲ្យកូនទាំងអស់គ្នាបានស្ដាប់ឮព្រះបន្ទូលហើយហើយយល់នោះមានសុភមង្គលហើយព្រះម្ចាស់បេដានៃទូបង្គំព្រះមានព្រះបន្ទូលថាវងមនុស្សព្រះម្ចាស់ឲ្យគេស្ដាប់ឮប៉ុន្តែគេនឹងមិនយល់គេមើលឃើញព្រះម្ចាស់ហើយតែហាក់ដូចជាពុំឃើញអ្វីសោះតែសម្រាប់កូនទាំងអស់គ្នាវិញព្រះម្ចាស់ហើយដែលជាសិស្សរបស់ព្រះអង្គដែលជាអ្នកដែលបដិញ្ញាចិត្តរៀនពីព្រះអង្គជាអ្នកដែលបដិញ្ញាចិត្តដើម្បីនឹងធ្វើតាមព្រះអង្គព្រះម្ចាស់ព្រះអង្គសូមជួយកូនទាំងអស់គ្នាបានឡើងទៅកម្រិតមួយថ្មីជារៀងរាល់ពេលព្រះម្ចាស់ហើយសូមជួយកូនទាំងអស់គ្នាព្រះម្ចាស់កុំឲ្យខ្លាចទៅជាគ្រឹះបរិស័ទដែលមានលក្ខណៈកូនខ្ចីខាងឯជំនឿព្រះម្ចាស់តើកូនខ្លាចទៅជាមនុស្សពេញវ័យព្រះម្ចាស់ហើយបេដានៃទូបង្គំព្រះម្ចាស់កូនអធិដ្ឋានសម្រាប់បងប្អូនរបស់កូនព្រះម្ចាស់ហើយថាគ្រប់កិច្ចការទាំងឡាយដែលគាត់ធ្វើនៅក្នុងសប្តាហ៍នេះគ្រប់ការសម្រេចចិត្តដែលគាត់ត្រូវប្រឈមគ្រប់រឿងរ៉ាវដែលគាត់ត្រូវដោះស្រាយគ្រប់កិច្ចការនៅក្នុងទួលនីតិរបស់គាត់ដែលគាត់ត្រូវធ្វើការសម្រេចចិត្តព្រះម្ចាស់សូមជួយគាត់ព្រះម្ចាស់ឲ្យសម្រេចចិត្តដោយគោរពកោតខ្លាចព្រះអង្គគឺតាមរយៈការដែលឮព្រះបន្ទូលព្រះអង្គហើយធ្វើតាមព្រះបន្ទូលព្រះអង្គហើយទុកចិត្តព្រះអង្គព្រះម្ចាស់បេដានៃទូបង្គំព្រះម្ចាស់ហើយនៅពេលដែលកូនទាំងអស់គ្នាបានប្រាជ្ញាចិត្តព្រះម្ចាស់ដើម្បីនឹងធ្វើតាមព្រះអង្គទុកចិត្តព្រះអង្គព្រះម្ចាស់ទូលង្វររបស់ព្រះអង្គនឹងឲ្យកូនទាំងអស់គ្នាបានឃើញព្រះអង្គនឹងឲ្យកូនទាំងអស់គ្នាបានយល់ពីបំណងនៃព្រះរាជរបស់ព្រះអង្គលក្ខណៈនៃព្រះរាជរបស់ព្រះអង្គព្រះម្ចាស់ហើយបេដានៃទូបង្គំព្រះមានព្រះបន្ទូលថានៅពេលដែលកូនជាយាមធ្វើតាមព្រះអង្គហើយកូនបន្តគោះព្រះម្ចាស់សូមឲ្យព្រះបានបើកនោះព្រះអង្គនឹងបើកជាពំខានព្រះម្ចាស់ហើយហើយអស់អ្នកណាដែលសុំគេនឹងទទួលព្រះម្ចាស់ដោយសារគេបានស្ដាប់ឮព្រះបន្ទូលរបស់ព្រះអង្គហើយយល់ព្រះម្ចាស់ហើយ
ให้สำหรับเจ้าท่าหนึ่งพื้นตามนกเปียได้ยังยุ่งละยังหนึ่งพื้นตามพร้อมจักไม่ได้ในทุบังกรมพร้อมจักคุณอพคุณตรุ่งกนอธิษฐานสำหรับบองปนกนพร้อมจักเชื่อชีวกอเชื่อกายละหกอพร้อมจักให้เชื่อครูบังเรียนเชื่อศิลปะกอพร้อมจักให้ไม่ได้ในตุบงกรมพระมิจฉาหนังเนะบมราคาสาเทียนนักเซิงๆพระมิจฉาส่งพระมิจฉาจิตแปรบันช่วยกวาดพระมิจฉาเฮยอ้อยรู้เนื้อตามระยะกาได้กวาดสดับลือแปรบันตูพระองค์ให้ทั่วตามนกน้องกรุ๊ปในในอาชีพบอกกวาดจังอ้อพระมิจฉาคุณอ้อพระคุณตรงคุณอาทิทานได้ครองแปรเนียมพระมิจฉาพระเยซูคริสต์อเมนอเมนฮาเลลูยาហើយខ្ញុំសង្ឃឹមថាព្រះបន្ទូលនៅថ្ងៃនេះពិតជាលើកទឹកចិត្តនិងផ្ដល់កម្លាំងទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាហើយប្រសិនបើលោកអ្នកបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាព្រះអង្គបានប៉ះពាល់ចិត្តដើម្បីចូលរួមចំណែកនៅក្នុងការគ្រប់គ្រងតាមរយៈការថ្វាយចូលមកក្នុងក្រុមជំនុំជីវិតថ្មីដើម្បីចូលរួមគ្រប់គ្រងកិច្ចការដែលក្រុមជំនុំជីវិតថ្មីធ្វើនៅក្នុងការផ្សាយនឹងល្អប្រកាសសិស្សនិងដាំក្រុមជំនុំលោកអ្នកបងប្អូនអាចចូលរួមជាមួយនឹងក្រុមជំនុំជីវិតថ្មីសូមព្រះជាម្ចាស់ប្រទានពរ